នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រមួយកើតខែជ័យឆ្នាំរកាលោកប្រសាពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី26ខែឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ កោះចបោនិងសង្គមស៊ីវិលថាដំណើរការឃោសនាបោះឆ្នោតរយៈពេល6ថ្ងៃដំបូងមានភាពល្អប្រសើរនិងមានភាពចាស់ទុំនយោបាយមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំចោទប្រកាន់អាជ្ញាធរខេត្តថារើសអើងនយោបាយមិនអនុញ្ញាតឲ្យបកប្រឆាំងធ្វើពិធីជួបជុំនិងឃោសនាបោះឆ្នោត ពលីខេតដរមានជ័យខាត់ព្រះសង្ឃប៊ុនអងគណៈព្រះអង្គកំពុងផ្សាយផ្ទាល់សកម្មភាពសមត្ថកិច្ចរៀបរៀងអ្នកគ្រប់គ្រងគណៈបកប្រឆាំងមិនអោយចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតបាទនៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិជុំវិញជីវិតរបស់លោកក្រោយការលាលែងជីវភាពនយោបាយបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រសូមជូនព័ត៌មានពិស្សដាអ្ន
ក្នុងដំណើរការឃោសនាស្វែងរកការគាំទ្រហើយប្រព្រឹត្តទៅមានភាពល្អប្រសើរជាងមុនក៏ប៉ុន្តែអ្នកខ្លាំមើលខ្លះអាងថាតំបន់មួយចំនួនមានការបង្ក្រាបទៅលើក្បួនឃោសនារបស់គណៈបកប្រឆាំងបាទសូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមមនីរត អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ថាការឃោសនាបោះឆ្នោតគណបក្សថាឃុំសង្កាត់របស់បកនយោបាយរយៈពេល 7.5 សប្តាហ៍កន្លងទៅនេះសង្កេតឃើញថាពុំមានឧបសគ្គអ្វីជាធំដុំនោះទេថ្លៃប្រាប់ក្រុមអ្នកកសែតនៅទីស្នាក់ការកោជបកាលពីព្រឹកថ្ងៃទី 26 ខែឧសភាលោកខំពុធានិងអ្នកនាំពាក្យកោជបអះអាងថាការឃោសនាស្វែងរកការគាំទ្ររបស់គណបក្សនយោបាយដែលប្រើពេល ប្រមាណ6ថ្ងៃមុននេះពុំមានអំពើហិង្សាកើតឡើងធ្ងន់ធ្ងរដោយអាណត្តិមុនមុនទៀតឡើយជាងនេះទៀតសកម្មជននិងអ្នកគាំទ្ររបស់គណៈបកនយោបាយនីមួយៗមានភាពអត់ធ្មត់និងចាស់ទុំផ្នែកនយោបាយច្រើនជាងមុនបាទបើប្រៀបធៀបទៅការឃោសនាបោះឆ្នោតនៅក្នុងមួយរយៈកាលនេះមានភាពល្អប្រសើរជាងការបោះឆ្នោតលើកមុនបាទសិនជាយើងធ្វើការប្រៀបធៀបទៅណារបាយការណ៍ដែលចេញផ្សាយដោយគោជបបញ្ជាក់ថាគិតត្រឹមថ្ងៃទី 25 ខែឧសភាស្
ក៏ប៉ុន្តែពាក្យបណ្ដឹងទាំងនោះសង្កេតឃើញមានតែ២គណៈបកនយោបាយប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងចំណោមពាក្យបណ្ដឹងទាំងនោះគឺគណៈបកកណ្ដាលអំណាចបានប៉ណ្ដឹងច្រើនជាងគេនៅក្នុងអាណត្តិនេះរហូតដល់ជិត30បណ្ដឹងគណៈបកប្រឆាំងទើបមានប្រាំបណ្ដឹងនៅឡើយ អ្នកសង្កេតការពីខាងអង្គការមិនមែនរដ្ឋាភិបាលយល់ឃើញថានេះជាលើកទីមួយហើយដែលបកកណ្ដាលអំណាចមានបណ្ដឹងច្រើនទៅលើគណៈបកប្រឆាំងក្នុងអំឡុងពេលឃោសនាបោះឆ្នោតនេះបើទោះជាបែបណាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអះអាងថាចំនួនពាក្យបណ្ដឹងទាំងនេះគឺជាចំនួនដ៏តិចតួចនៅឡើយបើប្រៀបធៀបក្នុងរយៈពេលដូចគ្នាកាលពីអាណត្តិមុន ទាក់ទិនរឿងនេះមន្ត្រីផ្នែកច្បាប់នៅអង្គការដែលអង្គការខំហ្វ្រែលគឺលោកយឿងសុធារាថ្លែងថាការឃោសនាមួយរយៈពេលកន្លងទៅនេះមានភាពល្អប្រសើរជាពិសេសពុំមានការរំខានដឹងអុកឡុកពីភាគីណាមួយប៉ុន្មាននោះទេជានេះទៅទៀតក្បួនឃោសនារបស់គណៈបកនយោបាយនីមួយៗហាក់មានការយោគយល់គ្នាច្រើនមិនដូចអាណត្តិមុនៗនោះដែរ ក្នុងមូលដ្ឋានឡើងរបស់ព័ត៌មានកាលនេះសម្រាប់ប៉ុន្តែណាប៉ុន្តែមកសំណុំអីនេះគឺថាវាច្រើនកាលនេះមែនតែដល់ហើយសម្រាប់ការបោះឆ្នោតនេះគឺវាប៉ុណ្ណឹងតិចណាស់តែ 30%ទូទៅសង្កេតឃើញកម្លាំងនគរបាលនៅអាជ្ញាធរមូលដ្ឋានបានចុះហៅខិត្តប័ណ្ណរបស់គណៈបព្វប្រឆាំងក្នុងរាជធានីភ្នំពេញនិងការរៀបរៀងក្បួនហៅតាមបណ្ដាខេត្តក្រុងមួយចំនួនក្នុងថ្ងៃឃោសនានេះដែរដោយឡែកច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បានកំណត់ទិសដៅការឃោសនាបោះឆ្នោតសម្រាប់អាណត្តិទី4នេះមានរយៈពេល 5-14 ថ្ងៃដោយគិតចាប់ពីថ្ងៃទី20ខែឧសភានិងបញ្ចប់ទៅវិញនៅថ្
ការឃោសនាក្នុងទ្រង់ទ្រីធំក្នុងរយៈពេលនេះគឺអនុញ្ញាតបានត្រឹម2ដងចំណាយពេលវេលាដែលនៅសេសសល់ពីនេះគណៈបកនយោបាយនីមួយៗអាចចេញឃោសនាបានត្រឹមរង្វង់ឃុំសង្កាត់របស់ខ្លួនប៉ុណ្ណោះខ្ញុំម៉មនីរ័ត្នអាស៊ីសេរីភ្នំពេញ បាទលោកនេនជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំយល់ថាការមិនអនុញ្ញាតឲ្យគណៈបករបស់ខ្លួនអាចធ្វើពិធីជួបជុំនិងឃោសនាបោះឆ្នោតនៅសួនច្បារសាធារណៈក្នុងក្រុងគឺបង្ហាញពីការមិនអនុវត្តច្បាប់អត់បានស្មើគ្នានិងការរើសអើងចំពោះគណៈបកនយោបាយបាទលោកសូតសុខប្រាថ្នារាយការណ៍ព័ត៌មាននេះ មន្ត្រីគណៈបកសង្គ្រោះជាតិបង្ហាញចំហថានៅយកទីតាំងសួនច្បារកំពង់ក្របៅសង្កាត់កំពង់ក្របៅក្រុងស្ទឹងសែនធ្វើពិធីជួបជុំនិងឃោសនាបោះឆ្នោតដដែលបន្ទោះបីជាទីតាំងនេះអាញាធរខេត្តមិនអនុញ្ញាតក្តីប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំលោកស៊ុនចន្ទធីមានប្រសាសន៍ថាការប្រកាសជំហរបែបនេះគឺធ្វើឡើងស្របតាមច្បាប់ស្តីពីការឃោសនាបោះឆ្នោតក្រុងប្រសាឃុំសង្កាត់ក្នុងការអនុវត្តច្បាប់ឱ្យបានស
tăng tại mùi cân áp bạc năm nay thì ai thưa bị thi chụp chùm khô sân áp bắt nạp bàn cao bị thay tìm một phây ưu sử phía. Bọn tay cân áp bạc bạc trang bài chi ở nhà thô khai trùm tốt cơ rộng hạt phò tha mình chiếc ca cổ sẽ trả cho. Nâng rẽ xa sân đập thông lọc xa thị rừng ạ. Hạt phò tăng lý lục xôn chăn thi dô tha chi ca bằng hai nhầm bì cầm sau yếu bỏ nhà thô khai khăn ông ca thay rẽ xa sân đập thông lọc xa thị rừng ạ. Nâng ca nó vọt chức bắp mình bán xa phịp khỉa. การดักฟัวปฏิการสำนักระบบการปะเทศต้องคุยด้วยเกี่ยวกับอนุวัตด้วยปีมาปีจากมาชนะเจริญกรมประชาคมสังกัดไอซีโกกามุ้ยได้ยังต้องแข่งขันบ้านอนุวัตไอซ์ก็เป็นองค์การมาพิเศษการปิดท้ายที่มาไพ่บนอุสุพีอภิบาลองแข่งหนึ่งชิ้นแนวน้อมปีสลากแข่งกับปงทมหลุดกุ้งวิมีนบานเช่นดีขัดมุ้ยฉลายตอบนั่งสำนักระบบมนตรีคณะปะสิงครูเชิดดอยมันอนุญาตเอายกตีตังซุนชิบากับปงกระบายนำไปจูบจุ่มการโฆษณาบัชนาลอย กรมหัดพ่อถ่าตีตังนุ่งโตจงเอียดมันมีนพลอยสำหรับเป็นเชี่ยจราจรห้อยกี้หนึ่งโกสเปียนตั้งสายงี้หนึ่งเกาะสเตชราจรปะปอลดอลประเชี่ยปรอนอาศีสไรมันอาจจะต้องแนะนำปีสลากแคดกุมพงทมหลุดกงวิมีนนำใบสะสู้บันไทยจุ่มเป็นปัญหาในบานเต้ในทางไอตีมาเพย์ประมุ่ยอุสุเพียอย่างนี้ก็ได้การปิดทางไอตีมาเพย์ปรามอุสุเพียอภิบาลแคดกุมพงทมหลุดสกุลบานเจนลิขัดมุ่ยเตี้ยมันอนุญาตตามการสนาสมตีตังจูบจมในส่วนชิบากุมพงกระบายระดับ ดิคัดนี้ดำไปชลอยตอบตนังโกจุมฮอระบอมนตรีคณะปะสังครูจีนได้จอมจูบจุมในส่วนชิบากุมปงครบายในทางไอบางยุตินิกาโฆษณาบัชนาเตตามเปิดคณะกรรมการริจจำกาบัชนาสังกัดกุมปงครบายบานอนุญาตตามปฏิทินได้คณะปะประชีจนกรรมประชีสนาสมขนงทางไอโฆษณาดำบงจีและคณะตรงตรีโตยขนงสังกัดระบอมคลุ้นปนอจำนายการสนาสมริจจำไปที่จูบจุมระบอมคณะปะสังครูจีกรามอธิบดีเพียบประเทศคณะปะลุกกรรมสขากิดเฟืองจีตรงตรีทมหนึ่งเมียนสมาชิกฉันได้มอบปิตามันดาครองหนึ่งสระบุญจุนนวลในขนงแคดกุ
ដែលមានការប្រកាសថាមានការបោះឆ្នោតបានការពីថ្ងៃទី1ប្រសិនបើគណៈបកមួយអាចរៀបចំបានគណៈបកមួយទៀតក៏អាចរៀបចំបាននៅលើទីតាំងតែមួយ ថាវាមិនអាចឲ្យមួយធ្វើបានមួយធ្វើមិនបានហើយយើងអាចលើកហេតុផលផ្សេងផ្សេងអាហ្នឹងវាមិនមានត្រឹមត្រូវទេបាទអញ្ចឹងគួរតែពិចារណាឡើងវិញទៅហើយយើងធ្វើការសម្របសម្រួលគ្នាទៅដើម្បីជៀសវាងបញ្ហាណាមួយកើតឡើងបាទនេះជាការប្រសើរហើយមន្ត្រីសង្គមស៊ីវិលដដែលបញ្ជាក់ថាប្រសិនបាននៅថ្ងៃគណៈបកប្រឆាំងរៀបចំវេទិកាឃោសនាបោះឆ្នោតរបស់ខ្លួននៅទីតាំងដែលបានស្នើសុំ បាទលោកនាងជាទីមេត្រីនៅរាត្រីថ្ងៃសៅរ៍ទី23 ខែឧសភាស្អែកនេះអាស៊ីសេរីនឹងផ្សាយផ្ទាល់វេទិកាសួរដេញដោលដំណាងគណៈបកចំនួន 5 ចាប់ពីម៉ោង 7:30នឹងសាំងសិបនាទីដល់ម៉ោង 8:30នាទីដែលជាកម្មវិធីវិទ្យុហើយការទៅចែកវែកញែកសួរដេញដោលនោះគឺផ្អែកទៅលើប្រធានបទតែមួយគត់គឺបញ្ហាគ្រឿងញៀននៅតាមមូលដ្ឋានចំណែកចាប់ពីម៉ោង 8:30នាទីដល់ម៉ោង 9:30នាទីដែលជាកម្មវិធីទូរទស្សន៍វិញយើងនឹងបើកឲ្យមានការ
បាទលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបោថាដល់ពេលត្រូវគិតគូអំពីការព្រមានិងការរំខានដល់ការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកលោកការស្នើនេះធ្វើឡើងក្នុងយុទ្ធនាការឃោសនាបោះឆ្នោតដ៏ធំមួយរបស់គណៈបកសង្គ្រោះជាតិក្នុងក្រុងសំរោងខេត្តឧត្តរមានជ័យបាទលោករីវីញូរីការព័ត៌មាននេះ ការថ្លែងសារនយោបាយដើម្បីរោគសម្លេងឆ្នោតនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតគុំសង្កាត់នេះថ្ងៃទី 26/6 ឧសភារបស់លោកកឹមសុខាដែលធ្វើឡើងនៅក្បែរផ្សារសំរោងខេត្តឧត្តរមានជ័យត្រូវបានរំខានដោយសម្លេងធំបាសលឺៗរហូតធ្វើឲ្យមន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិសម្ដែងការខកចិត្តនិងសម្ដែងបញ្ចប់កិច្ចជួបជុំគ្នាក្នុងរយៈពេលដ៏ខ្លីលោកកឹមសុខាថ្លែងចំពោះមុខអ្នកគ្រប់គ្រងថានេះជាលើក
ដោយការរំខានអ្នកដតីលោកចាត់ទុកការរំខាននោះថាកំពុងព្យាយាមធ្វើឲ្យខ្មែរបែកបាក់គ្នាប៉ុន្តែលោកអំពាវនាវឲ្យអ្នកគ្រប់គ្រងទាំងអស់មិនត្រូវប្រើប្រាស់ពាក្យអសុរោះនិងប្រើពាក្យហិង្សាតបតឡើយផ្ទុយទៅវិញលោកកឹមសខាចង់ឲ្យកោជបគូត្រួតពិនិត្យចំពោះការងារខ្លួនដែលជាអ្នករៀបចំនិងតាមដានការបោះឆ្នោត ការស្នើទៅកោជបរបស់ប្រធានគណៈបកប្រឆាំងបែបនេះក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្រមមាននៅថ្ងៃទី23ឧសភាម្ដងទៀតថាសង្គ្រាមនឹងផ្ទុះឡើងប្រសិនបកលោកចាញ់ឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគម្រាមទៅថាលោកមិនខ្វះទីហ៊ានសម្រាប់ធ្វើសង្គ្រាមឡើយហើយលោកនឹងប្រើប្រាស់កម្លាំងដើម្បីកម្ចាត់មនុស្សពី 300នាក់ដើម្បីរក្សាជីវិតមនុស្សរាប់លាននាក់ផ្សេងទៀតសារព្រមមានរបស់លោកនាយករដ
ថ្លែងថាការរៀបចំវេទិកាជួបជុំរវាងអ្នកគាំទ្រជាមួយថ្នាក់ដឹកនាំគណៈបកលោកកំសខាគឺធ្វើឡើងតាមច្បាប់បោះឆ្នោតព្រោះលោកបានជូនដំណឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តស្នើសុំទីតាំងនៅក្នុងក្រុងសំរោងខេត្តឧត្តរមានជ័យនោះទោះជាយ៉ាងណាលោកអះអាងថាអាជ្ញាធរនៅក្រុងសំរោងនិងអភិបាលខេត្តបែរជាបានបញ្ជូនកងកម្លាំងមករារាំងនៅពេលចាប់ផ្ដើមរៀបចំឆាកសម្រាប់ទទួលថ្នាក់ដឹកនាំមន្ត្រីបកប្រឆាំងរ
ខាងលោកកំពុងពិភាក្សាជាមួយអ្នកជំនាញច្បាប់របស់គណៈបកថាតើគូប្តឹងករណីនោះទៅកោជបរឬយ៉ាងណា សកម្មភាពមួយដែលអសិលធម៌ហើយដែលវាមិនសមរម្យតរិះសោះលោកបន្ថែមទៀតថាក្រៅពីនោះក៏មានអាជ្ញាធររួមទាំងទាហានជាច្រើនអ្នកដោយខ្លះបង្កប់ខ្លួននៅតាមផ្ទះពលរដ្ឋបានចុះខុតរថយន្តនិងកោយយន្តរបស់សកម្មជននៅតាមដងផ្លូវនានាដែលព្យាយាមធ្វើដំណើរមកជួបជាមួយលោកកឹមសខានៅទីរួមខេត្តនៃក្រុងសំរោងដែរប៉ុន្តែត្រូវបានក្រុមអាជ្ញាធរយកលេសឆែកឆេររកលិខិតស្នាមផ្សេងៗ រហូតធ្វើឲ្យសកម្មជនជាងពាក់កណ្ដាលខកខានមិនអាចមកចូលរួមការឃោសនាទាន់ពេលវេលាពាក់ព័ន្ធនឹងរឿងរ៉ាវនេះអាស៊ីសេរីមិនអាចសុំការបកស្រាយពីអភិបាលខេត្តឧត្តរមានជ័យលោកសថាវីនិងអភិបាលក្រុងសំរោងលោកអ៊ុនសុភ័ក្របានទេនៅថ្ងៃទី23ឧសភាដោយពួកលោកមិនបានលើកទូរស័ព្ទប៉ុន្តែប្រធានគណៈកម្មការរៀបចំការបោះឆ្នោតប្រចាំខេត្តឧត្តរមានជ័យលោកជីងសំភូថ្លែងថានៅពេលលោកឮសំឡេងធុងបាសរំខានដល់ការឃោសនាបោះឆ្នោ
ប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តឧត្តរមានជ័យរូបនេះបញ្ជាក់ថាការរៀបចំវេទិកាឃោសនារបស់បកប្រឆាំងមិនកើតមានបញ្ហាធំដុំឡើយប៉ុន្តែគឺនៅក្រោយលោកកម្មសខាបញ្ចប់ការថ្លែងសារនយោបាយចប់សពគ្រប់ទៅវិញទេទើបកើតមានបញ្ហានៅពេលដែលអ្នកគាំទ្របកប្រឆាំងចង់នាំគ្នាដង្ហែក្បួនពីទីរួមខេត្ត ចំពោះទៅការស្រុកអន្លង់វែងដោយមិនបានសុំការអនុញ្ញាតពីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តជាមុនទើបមានអាជ្ញាធរចុះរារាំង
ថ្វីត្បិតយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំខេត្តឧត្តរមានជ័យលោកស្រីណារ៉េនចាត់ទុកការចាក់ធុងបោះរំខាននោះថាជាការរំលោភសិទ្ធិប្រមូលផ្ដុំនិងស្នើឲ្យគណៈកម្មការរៀបចំការបោះឆ្នោតខេត្តដែលជាស្ថាប័នឯករាជ្យត្រូវតែបំពេញការងារដោយមានប្រសិទ្ធភាពនៅពេលឃើញមានអាជ្ញាធរចុះទៅរារាំងដល់សកម្មភាពឃោសនាបោះឆ្នោតបែបនេះ មន្ត្រីគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យថ្លែងថាសម្ដេចធុងបារំខានបានស្ងាត់ទៅវិញនៅពេលដែលលោកកម្មសខាសម្រេចបញ្ចប់ការថ្លែងសារនយោបាយទៅកាន់អ្នកគ្រប់គ្រងខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទពីខេត្តឧត្តរមានជ័យឯនោះវិញស្នងការនគរបាលខេត្តនេះបាននាំខ្លួនព្រះសង្ឃចំនួន4អង្គដែលជាសកម្មជនសិទ្ធិមនុស្សទៅសាកសួររយៈពេលប្រហែល3ម៉ោងនៅព្រឹកថ្ងៃសុក្រនេះព្រះសង្ឃទាំង4អង្គនោះរួមមានព្រះដេចប្រគុណលួនសវ័តដែលជាសកម្មជនសង្ឃធ្លាប់ទទួលពានរង្វាន់ផ្នែកសិទ្ធិមនុស្សព្រះដេចប្រគុណនប់វណ្ណី ព្រះដេចប្រគុណលួនសវ័តមានព្រះធរណីការនៅរសៀលថ្ងៃសុខបន្ទាប់ពីសមាជិកដោះលែងមកវិញថាកាលពីម៉ោង ព្រះអង្គក៏គ្រងចេញពីទីរួមខេត្តឧត្តរមានជ័យលុះធ្វើដំណើរមកដល់រង្វង់មូលព្រះបាទជ័យវរ្ម័នទី7ក៏បានឃើញកម្លាំងប៉ូលីសជាច្រើនខ្លះមានដំបងឆក់នៅក្នុងដៃផងបាននាំគ្នាឈរចាំស្ទាក់គូយន្តរបស់ប្រជាពលរដ្ឋដែលគ្រងធ្វើដំណើរទៅចូលរួមយុទ្ធនាការឃោសនារបស់គណៈបកសង្គ្រោះជាតិព្រះភិក្ខុលួនសវ័តបញ្ជាក់ទៀតថាឃើញហេតុការណ៍ដូច្នេះភិក្ខុមួយអង្គព្រះនាមព្រឹមហ៊ុនបានយកទូរស័ព្ទដៃទៅថតរូបភាព
ជាបន្តបន្ទាប់ក្នុងពេលឡាយនោះផង បងប្រមហ៊ុនយាយថាសូមជាបរិវត្តជាម្ចាស់ឆ្នោតកុំបោះឆ្នោតឲ្យមន្ត្រីណាគណៈបកណាដែលគម្រាមកំហែងជាបរិវត្តដែលវាយជាបរិវត្តអញ្ចឹងទៅលើដូចគេនៅក្បែរលោកគេស្ដាប់លឺលោកនិយាយពាក្យវាយគេចោតលោកថានិយាយពាក្យមិនពិតប្រកាសប្រខុសទៅលើអញ្ចឹងក៏ដំចំណៃហងបូនឹងគេទៅជាឲ្យទៅលើនឹងចាប់ត្រីដៃលោកទៅហើយគេដកអូនទូរស័ព្ទដកកម្លាំងមកក្រៅមកទីគេចាប់តែសង្កាត់ស្មារចាប់តែទាំងលោកពីរអង្គទេ បាទប្រដេជគុនលួនសវ៉ាត់មានដេកាអាងបន្តថាប៉ូលីសដែលខាត់ព្រះអង្គនោះមានស្នងការរងនគរបាលដែលក្នុងនោះមានទាំងលោកសថាវីជាអភិបាលខេត្តឧត្តរមានជ័យផងដែរក៏ប៉ុន្តែរហូតមកដល់ម៉ោងជាង1រសៀលទើបសមត្ថកិច្ចអនុញ្ញាតឲ្យព្រះសង្ឃនិងព្រះសង្ឃ3អង្គទៀតនិមន្តចាក់ចេញពីក្រុងសំរោងអាស៊ីសេរីនៅមិនទាន់តាក់ទងស្នងការរងនគរបាលខេត្តនោះព្រមទាំងអភិបាលខេត្តឧត្តរមានជ័យលោកសថាវី ដើម្បីសុំការពន្យល់ជុំវិញការចោទប្រកាន់និងការខាត់ព្រះអង្គនេះបានឡើយ មន្ត្រីសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តឧត្តរមានជ័យលោកស្រីណារ៉េនឲ្យដឹងថាស្នងការរងនគរបាលខេត្តឧត្តរមានជ័យម្នាក់ឈ្មោះពុតងប់បានរៀបរៀងរូបលោកមិនឲ្យស្ដាប់ការសាកសួរព្រះសង្ឃទាំងនោះទេ បាទលោកនៅនេះពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកគណៈបកសង្គ្រោះជាតិបដិសេធការផ្សព្វផ្សាយព័ត៌មានដែលថានឹងមានការដករឺបញ្ឈប់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅពេលដែលគណៈបកនេះឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិដែលចេញផ្សាយនៅថ្ងៃទី23ខែឧសភានេះអះអាងថាគណៈបកមិនទទួលខុសត្រូវចំពោះការផ្សព្វផ្សាយទាំងន
ដោយមូលបង្កាច់លើសពីនេះគណៈបកសង្គ្រោះជាតិបញ្ជាក់ជាថ្មីថាគោលនយោបាយរបស់គណៈបកនេះគឺរក្សាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធឲ្យបម្រើការងារការពារប្រជាពលរដ្ឋនិងប្រទេសជាតិដោយដែលច្បាប់បានកំណត់សក្តីថ្លែងការណ៍ដដែលបន្តថាផ្ទុយទៅវិញនៅពេលដែលគណៈបកនេះឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលគណៈបកនេះនឹងដំឡើងប្រាក់បៀវត្សដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យបានសមរម្យដើម្បីលើកកម្ពស់ជី
បាទលោកអ្នកនាងជាទីមេត្រីអភិបាលក្រុងភ្នំពេញបានសន្យាជាមួយពលរដ្ឋចំនួន8សហគមន៍នៅស្ទឹងមានជ័យថាការអភិវឌ្ឍប្រឡាយទឹកស្អុយក្នុងតំបន់នេះនឹងមិនមានការបណ្ដេញពលរដ្ឋចេញពីលំនៅឋាននោះទេក្រៅពីបានប្រាប់ដោយផ្ទាល់មាត់លោកបានសរសេរបន្ថែមនៅក្នុង Facebook ថាអាញាធរនឹងយកដីដែលនៅសល់ពីគម្រោងអភិវឌ្ឍប្រឡាយទឹកស្អុយដើម្បីរៀបចំជាដីលោនិងធ្វើកម្មសិទ្ធិឲ្យពលរដ្ឋបាទសូមអញ្ជើញលោកអ្នកនា
ពលរដ្ឋដែលរស់នៅលើក្នុងប្រឡាយទឹកស្អុយស្ទឹងមានជ័យថាការសន្យាដោយគ្មានការបណ្ដឹងចេញពលរដ្ឋពីតំបន់ស្ទឹងមានជ័យយកទៅអភិវឌ្ឍប្រឡាយទឹកស្អុយនេះលុះត្រាតែមានការយល់ព្រមពីលោកនាយករដ្ឋមន្ត្រីសិនរដ្ឋបាលសាលាក្រុងរបស់លោកនឹងដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីរៀបចំកំណត់ទំហំប្រឡាយនិងផ្លូវអមប្រឡាយចំណែកដីដែលនៅសល់ពីគម្រោងស្ថាបនានេះនឹងត្រូវរៀបចំជាលូ ហើយធ្វើកម្មសិទ្ធិជូនពលរដ្ឋក្នុងពេលជួបជាមួយពលរដ្ឋតាមសហគមន៍នៅស្ទឹងមានជ័យនៅព្រឹកថ្ងៃទី26/6ឧសភាលោកប៉ាសជីតវងបានស្នើឲ្យពលរដ្ឋនិងនៅក្នុងចិត្តនិងទុកចិត្តលើអាជ្ញាធរលោកក៏បានបញ្ជាឲ្យចៅសង្កាត់ស្ទឹងមានជ័យនិងមេភូមិតាមតំបន់សហគមន៍ទាំង8ពិនិត្យចំនួនពលរដ្ឋដែលកំពុងរស់នៅឲ្យបានច្បាស់ ជិះវៀងការបំពោងទួលេខចំនួនពលរដ្ឋលោកអភិបាលក្រុងបានរំលឹកប្រពលរដ្ឋនៅស្ទឹងមានជ័យថាពលរដ្ឋនៅតំបន់បង្កក់និងនៅបរិយាកាឡាបានបំពោងទួលេខដែលអាជ្ញាធរពិបាកដោះស្រាយឲ្យមិនចឹងចំណុចដែលត្រូវយកចិត្តទុកដាក់នៅចំពោះមុខនេះតឡាទីជិះនេះកំពុងកែលម្អទាំងប្រឡាយនិងផងជាមួយនឹងការរៀបចំសហគមន៍រស់នៅរបស់បងប្អូនឲ្យបានសមស្របផងការស្ថាបនាប្រឡាយទឹកស្អុយស្ទឹងមានជ័យអាជ្ញាធរចង់ជីកប្រឡាយនេះឲ្យជ
ប្រឡាយមួយនេះបញ្ជូនទឹកចេញក៏យឺតព្រោះតែបញ្ហាសំរាមនិងការរស់នៅមិនរៀបរយលើប្រឡាយលោកថាប្រឡាយស្ទឹងមានជ័យកំពុងមានសភាពលំបាកខ្លាំងតម្រូវឲ្យរដ្ឋបាលរាជធានីភ្នំពេញរៀបចំស្ថាបនាស្ដារយកជំរឿនិងបើកផ្លូវដើម្បីស្ដារជីវបន្ទាន់ ប្រឡាយទឹកស្អុយស្ទឹងមានជ័យនេះពលរដ្ឋថាជាប្រឡាយសម្រាប់បង្ហូរទឹកស្អុយចេញពីលូនៅក្នុងរាជធានីភ្នំពេញហើយបង្ហូរចូលកន្លែងចម្រោះទឹកស្អុយនៅបឹងទំពុនមុនបង្ហូរចូលក្នុងទន្លេពលរដ្ឋម្នាក់រស់នៅលើប្រឡាយទឹកស្អុយស្ទឹងមានជ័យក្នុងសហគមន៍ស្ទឹងប្រាក់មានជ័យឈ្មោះសុភាប្រាប់ថាចំពោះអ្នកស្រីជឿលើការសន្យារបស់អភិបាលក្រុងប៉ុន្តែអ្នកសហគមន៍ស្រីទៀតនៅមិនទាន់ជឿជាក់លើអភិបាលក្រុងទេ អ្នកស្រីថាអ្នកដែលមិនជឿដោយសារពួកគេខ្លាចអភិបាលក្រុងភ្នំពេញទៅសន្យាជាមួយពលរដ្ឋដើម្បីយកសញ្ញាឆ្នោតពលរដ្ឋរស់នៅតំបន់ទឹកស្អុយស្ទឹងមានជ័យមាន8សហគមន៍គឺសហគមន៍ស្ទឹងប្រាក់មានជ័យស្ទឹងមាសមានជ័យសាមគ្គីមានជ័យសុវណ្ណភូមិមានជ័យព្រះច័ន្ទក្រហមស្ត្រីសាមគ្គីមានជ័យមានជ័យស្ត្រីអភិវឌ្ឍនិងសហគមន៍សន្សំប្រាក់ដើម្បីអភិវឌ្ឍ អភិបាលក្រុងលោកប៉ាសជាតិវងថាដីដែលអាជ្ញាធរធ្វើប្រទានកម្មឲ្យនិងមានទំហំ5គុណ8ម៉ែត្រហើយនៅសល់មុខផ្ទះ1ម៉ែត្រក្រោយផ្ទះកន្លះម៉ែត្រពលរដ្ឋដែលមានផ្ទះនៅលើប្រឡាយទឹកស្អុយស្ទឹងមានជ័យលោកឈុនសុខុមក៏ជឿលើការសន្យារបស់លោកប៉ាសជាតិវងដែរលោកយល់ព្រមទទួលយកដំណោះស្រាយអាជ្ញាធរដែលអភិវឌ្ឍនៅនឹងកន្លែងប៉ុន្តែស្នើកុំឲ្យសន្យាបោកលោកហើយបណ្ដេញលោកចេញនៅពេលក្រោយ ពលរដ្ឋរុងនេះព្រមមានទុកជាមុនថានឹងមិនព្រមទៅរស់នៅតំបន់ណាក្រៅពីតំបន់ស្ទឹងមានជ័យឡើយនៅឆ្ងាយមិនអាចទៅទទួលយកបានទេអេបើគាត់មានប្រសាសន៍អញ្ចឹងគាត់កែប្រែអានឹងគាត់យ៉ាប់ដែរបើគាត់អះអាងអញ្ចឹងយើងបានទំនុកទុកចិត្តយើងជឿគាត់ក្រៅពីបានសន្យាអភិវឌ្ឍនៅនឹងកន្លែងសម្រាប់ពលរដ្ឋរស់នៅលើប្រឡាយទឹកស្អុយស្ទឹងមានជ័យហើយលោកប៉ាសជាតិវងបានឲ្យមន្ត្រីលោកសិក្សាដើម្បីអាចលើកទីតាំ
វិញ នាយកប្រតិបត្តិអង្គការសមត្ថៈកម្ពុជាលោកអៀងវុធីប្រាប់ថា បើទោះជាលោកប៉ាសុជាតិវង្សចេញមុខសន្យាដោយផ្ទាល់ក្តីប៉ុន្តែពលរដ្ឋមិនទាន់ជឿជាក់ទាំងស្រុងទេលោកថាពលរដ្ឋខ្លះនៅតែមានការព្រួយបារម្ភអំពីការសន្យារោគដំណោះស្រាយឲ្យពលរដ្ឋដើម្បីទាញយកសញ្ញាឆ្នោតលោកអៀងវុធីយល់ថាលុះណាតែមានការលាលាក់ជាអសរដើម្បីបញ្ជាក់ទើបពលរដ្ឋអាចមានទំនុកចិត្តទាំងស្រុងលើអាជ្ញាធរ
ឧបមាថាការអភិវឌ្ឍនឹងមិនមានការបដិសេធហើយយល់ព្រមទទួលយកនៅសំណើរបស់ប្រជាពលរដ្ឋអញ្ចឹងវាធ្វើជាលក្ខណៈទៅនោះមិនធ្វើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តកាន់តែខ្ពស់ហើយក៏អនុញ្ញាតការគ្រប់ពីប្រជាពលរដ្ឋលោកអៀងវុធីថាប្រសិនបើអាជ្ញាធរអាចអភិវឌ្ឍដោយមិនបណ្ដេញពលរដ្ឋចេញបានមែននោះគឺជាគំរូសម្រាប់ការអភិវឌ្ឍនៅលើក្រោយៗដែលពលរដ្ឋមានទំនុកចិត្តលើអាជ្ញាធរឡើងវិញខ្ញុំបានបណ
ដែលបានទទួលពាក្យបណ្ដឹងប្រឆាំងអ្នកយកព័ត៌មានរបស់ប្រតិបត្តិឬកម្ពុជាដេលីពីអ្នកពីបទចោទញុះញង់និងរំលោភសិទ្ធិរក្សាការសម្ងាត់របស់អ្នកបោះឆ្នោតគណៈមន្ត្រីគណៈកម្មការរៀបចំការបោះឆ្នោតសម្របសម្រួលបញ្ចប់ករណីនេះក្នុងការដោះស្រាយបណ្ដឹងទាក់ទងវិវាទក្នុងយុទ្ធនាការឃោសនាបោះឆ្នោតបាទលោករដ្ឋាភិបាលរាជការព័ត៌មាននេះ អនុលេខាធិការដ្ឋានទទួលបន្ទុកការិយាល័យកិច្ចការអយ្យការសាលាដំបងខេត្តរតនគិរីលោកប្រាក់សឿនបញ្ជាក់ថាពាក្យបណ្ដឹងប្រឆាំងអ្នកកសែតកំពុងស្ថិតក្នុងដំណាក់ការរបស់ព្រះរាជអាជ្ញាសាលាដំបងក៏ប៉ុន្តែការសម្រេចបែបណានោះនៅមិនទាន់ដឹងនៅឡើយលោកថាពាក្យបណ្ដឹងនេះទើបដាក់ជូនព្រះរាជអាជ្ញានៅរសៀលថ្ងៃទី26ខែឧសភា ការពីថ្ងៃទី22ខែឧសភាប្រជាពលរដ្ឋរស់នៅភូមិកងជុនិងភូមិកងធំរួមទាំងមេឃុំបាទេបានដាក់ពាក្យប្តឹងអ្នកយកព័ត៌មានកាសែតពីរនាក់គឺលោកអូនធៀបនិងជនជាតិកាណាដាគឺលោកភីធើសំបើបន្ទាប់ពីអ្នកទាំងពីរចូលមកក្នុងភូមិហើយសួរសំណួរអ្នកភូមិនិងមន្ត្រីឃុំដែលបានដឹងចាត់ទុកថាមានចេតនាញុះញង់ផ្នែកនយោបាយ ពីប្តឹងនោះធ្វើឡើងពីច្បាប់មួយច្បាប់ដាក់ជូនគណៈកម្មការរៀបចំការបោះឆ្នោតឃុំប៉ាតេនិងមួយច្បាប់ទៀតដាក់ជូនការិយាល័យអយ្យការសាលាដំបងខេត្ត អ្នកយកព័ត៌មានកាសែតដឹកខេមបូឌីដេលីលោកអូនភៀបសុំមិនអធិប្បាយជុំវិញរឿងចោទប្រកាន់នេះទេនៅថ្ងៃទី26ខែឧសភាលោកបានណែនាំអាស៊ីសេរីឲ្យសុំការអធិប្បាយពីនាយកអង្គភាពវិញចំណែកអគ្គនាយកលោកឌូក្លាស់ស្ទីលបដិសេធមិនអធិប្បាយដោយសារតែលោកមិនទាន់បានឃើញបណ្ដឹងនោះនៅឡើយប្រធានគណៈកម្មការរៀបចំការបោះឆ្នោតឃុំប៉ាតេលោកស្រុយខូនបានបើក កិច្ចប្រជុំដោះស្រាយករណីប្តឹងអ្នកកសែតនេះនៅចំពោះមុខតាមចោទទាំងបីប៉ុន្តែអវត្តមានចុងចោទកាលពីថ្ងៃទី24ខែឧសភាបន្ទាប់ពីពាក្យប្តឹងដូចគ្នានេះបានបញ្ជូនមកគណៈកម្មការរៀបចំការបោះឆ្នោតឃុំប៉ាតេកាលពីរសៀលថ្ងៃ23ខែឧសភាដើមម្ដងមួយរូបគឺលោកសើបនបញ្ជាក់ថា ដែលចោទទាំងបីអ្នកយល់ព្រមឈប់ប្តឹងអ្នកកសែតទាំងពីរវិញបន្ទាប់ពីមន្ត្រីរៀបចំការបោះឆ្នោតបានសម្របសម្រួលបញ្ហានេះព្រោះចង់ចោទមិនមានវត្តមានហើយអ្នកភូមិមិនចង់បន្តប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តលោកថាការសម្រេចមិនបន្តរឿងក្តីនេះនឹងធ្វើឡើងដូចគ្នាប្រសិនមន្ត្រីអយ្យការចាត់ការរឿងក្តីនេះប៉ុន្តែលោកអះអាងថានឹងមិនលើកលែងទៀតទេប្រសិនអ្នកកសែតធ្វើសកម្មភាពខុសឆ្គងជាថ្មីយើងសូមតំណឹងសិនទ
ក្នុងខែឧសភាបានដកស្រង់សំណេររបស់អគ្គនាយកកាសែតដឹកកម្ពុជាដេលីលោកឌូក្លាស់ទីលនៅក្នុងបណ្ដាញព័ត៌មានសង្គមហ្វេសប៊ុករបស់លោកថាបណ្ដឹងប្រឆាំងអ្នកកាសែតដឹកកម្ពុជាដេលីធ្វើឡើងមិនសមហេតុផលលោកចាប់សួរថាអ្នកកាសែតសួរសំណួរពីបញ្ហានយោបាយក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតតើនេះមិនមែនជាផ្នែកមួយនៃការងាររបស់អ្នកកាសែតទេឬ ចំណែករដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញារិទ្ធបានបង្ហោះរូបថតនៃពាក្យបណ្ដឹងរបស់ពលរដ្ឋនិងមន្ត្រីឃុំប្រទេសស្រុកអូយ៉ាដាវខេត្តរតនគិរីនិងលិខិតឆ្លងដែនរបស់អ្នកកាសែតដឹកកម្ពុជាដេលីលោកភីធើសូមបើកលើ Facebook របស់ថាវិសាលអាស៊ីសេរីរីកាពីខេត្តរតនគិរីបាទលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទជុនច័ន្ទបុតពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់មួយជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិតេតតងទៅនឹងជីវិតក្រោយការលាលែងពីតំណែង ប្រធានគណៈបកសង្គ្រោះជាតិនិងតេតតងទៅនឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះ បាទជាបន្តទីនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកសំរងស៊ី បទសម្ភាសន៍ បាទ
បាទលោកនេះជាទីមេត្រីនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិពីរដ្ឋធានីវ៉ាស៊ីនតោនទៅទីក្រុងបូស្តនរដ្ឋម៉ាសាឈូសិតដែលលោកបានអញ្ជើញមកកាន់ទីនោះតាំងពីថ្ងៃម្សិលមិញបាទខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីបាទសូមជម្រាបសួរលោកជនច័ន្ទបតហើយខ្ញុំក៏សូមលំអោនកាយជម្រាបសួរបងប្អូនជនរួមជាតិនិងក្មួយៗទាំងអស់ជាទីគោរពនិងជាទីនឹករលឹ
dương nâng cư phật đau từ lỡ chỉ vượt rồi bỏ lúc rau ca liền lên tì đầm nay và thiên cân áp bạc xung cụ chi thay bật tòa bì nâng châm bàn còn nâng xạ xu à đom khá lúc xàm ràng xì khá khá tẹ tôn từ nâng ca bọc cháu krom phra xa khung sân cát à nà tì buôn ni bì bố ca bì à nà môn ni khang khang cân áp bạc xàm ràng xì rồi bỏ lúc nâng có bàn chọp xâm lê mùi chùm nuôn đá bà cực tì xà lạc cháu tớ miên chọp bàn mà phê phía rơi nấy xà lạc cháu tèng mùl bà đà lơ ni xùm nuôn tì mùi rồi bọc châm bát giang mạch hai à đom nơ bê đà liên lên chanh tì đầm nang bà thiên cân áp bạc xung cụ chít mau tà chiêu phía bố nơ rồi bọc lúc nâng miên xà thà nơ phía bạp nà đà bà xung chơi chỉ bà thăm khiêm xông bần chạc thà tu chì khiêm bàn bằng khâm chất เลี้ยงปีประเทศคณะปะสังครุจิตก็ได้แต่ไม่โดนขยมเนื้อแต่สังครุจิตมวยร้อยเทียร้อยดอดเดลขยมบังคำจัดนี้คือดามใบกาเปียคณะปะสังครุจิตกรมเอาเกี่ยวกับในตัวล้วนระบบขยมทวีเจริญและดามใบรวมเลี้ยงคณะปะสังครุจิตขยมบานโจรร่วมบังการคณะปะสังครุจิต เรียบเทียบทักขยมโดยเจียปุกมาได้และบานบังตาโกนให้ปุกมาได้เฮียนและบังเอาไว้อะไรต่างอ้อเอาโกนบานเนื้อกุ้งวุ่งโดยเช่นขยมเหมือนได้ดำไหนเอาไว้ที่คือขยมเตยแต่และบังเอาไว้อะไรต่างอ้อเราโฮตัดดอลจีบตัดบักขยมกับขยมเฮียนและบังได้เอาแต่เจียดยืงบานรั่วเจียดยืงบานเนื้อกุ้งวุ่งเจียดยืงคลายแต่เจียประเทศมวยรุ่งเรื่อง โดยใช้คณะปะสังครุจิตนั่งคือเจียมาโชว์ใบมวยดำใบสังครุจิตดำใบสังครุจิตขยมมันสลายดำในมันสลายเอาไว้อะไรต่างอ้อเอาแต่คณะปะสังครุจิตเนื้อใจเรียกซาตัวที่ตีระบอกล้วนเจียคดีสังคมแต่มวยกุศลสำหรับปีเรียกมาเนี่ยสลังจิตเนี่ยสลังยุติทว่าโดยใช้คำสมองเปลี่ยวเนี่ยเอาบองปอนจุดรุมจิตขมวยขมวยอยู่จนอยู่ไปตีต่างอ้อ อันเจิงเตอร์บอชนาทกับอัลคานบอชนาทอัลกนาปะสังครูจิตดับใบสังครูจิตยืนเตอร์อัคเนียทัวอัลปฏิยืนคลายเตอร์เจียปฏิมวยดอสโบสบายรงเรื่องโดยอารยาปฏิคลองปีพบลุกบาดกาปีคุสนาบอชนาทนี่ลูกกำสุขาได้เจียประเทียนกนาปะสังครูจิตปัจจุบันบ้านอมพิวเนียวแต่เอาไปเจียปรอดในเปเดลูกเจิงเตอร์คุสนาในตามแขกมือจำนวนนึงเตรียมเตียบ้านคุสนาเตอร์ไปเจียปรอดถ้าเอาบอชนาทอัลกนาปะสังครูจิตประสันบอชจังเอาลูกซามเรงซีบ้านเวลตลอดมาปฏิการไปเจียวิ่งตาลูกซาม
ក្នុងការដឹកនាំគណៈបកសង្គ្រោះជាតិនឹងវិញទេប្រសិនបើមានការបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនឹងឈ្នះមែនមិនចាំបាច់រងចាំការបោះឆ្នោតទេខ្ញុំចង់វិលត្រឡប់ទៅប្រទេសកំណើតរបស់ខ្ញុំតាំងពីពេលនេះតែរដ្ឋាភិបាលទីក្រុងភ្នំពេញសប្តាហ៍នេះបានហាមឃាត់ក្រុមហ៊ុនអាកាសចរក្រុមហ៊ុនហោះហើរទាំងអស់មិនឲ្យយកខ្ញុំឡើងលើយន្តហោះណាមួយថាបើមានរូបខ្ញុំសពរង្ស៊ីនៅលើយន្តហោះណាមួយ ហោះហើរឈ្មោះទៅប្រទេសកម្ពុជាគេអត់ឲ្យចុះហើយគេមិនឲ្យមនុស្សណាចេញគេមិនឲ្យមនុស្សណាចេញទៅយន្តហោះនឹងហើយគេបញ្ជូនយន្តហោះនឹងត្រឡប់ទៅអាកាសយានដ្ឋានដើមដូច្នេះអត់មានក្រុមហ៊ុនអាកាសចរណាហ៊ានយកខ្ញុំទេបើរដ្ឋាភិបាលលោកហ៊ុនសែននឹងសឿងមិនត្រូវរារាំងមិនឲ្យខ្ញុំវិលត្រឡប់ទៅប្រទេសកំណើតរបស់ខ្ញុំទេវាខុសច្បាប់ខុសរដ្ឋធម្មនុញ្ញគ្មានរដ្ឋាភិបាលណាអាច เรียเรียงมันเอาไปเชื่อประรอดมวยแต่รับตื้อปฏิกิริยาเนื้อระบบขลุ่นเต้ดูเช่นส้มบองปอนจนดื่มจิตวินิจฉัยเต้อท่าเนี่ยได้เรียเรียงเข้มนี่คือคลายวัตถุเนียนเข้มคลายเอกคลายหัวเหมือนเลยตามันเนียนเพียบคลายหานมันเนียนสมารถได้ไกลลาไปยื่นจังประกวดไปแจ้งเอากู้ประกวดหมอประกวดเฮาจีมวยยื่นเต้อ
ចាំបាច់ទៅប្រើតុលាការអាយ៉ងកាត់ទោសគេរៀងគេមិនអោយគេចូលមកប្រគួតប្រជែងជាមួយខ្លួនផងយ៉ាប់ណាដូច្នេះសូមបងប្អូនវិនិច្ឆ័យតាមនឹងចាស់បាទ បាទក៏ប៉ុន្តែសំណួរខ្ញុំថាបើសិនជាមានឱកាសគណៈបកសង្គ្រោះជាតិឆ្នោតពេលនេះយើងដឹងហើយថាមានការណែនាំដល់ក្រុមហ៊ុនអាកាសចរមានការណែនាំដល់ប៉ូលីសព្រំដែនដែលហាមឃាត់មិនអោយដឹកហើយបើសិនជាដឹកមកដល់ហើយគឺថាមិនអោយដំចូលយើងបានឃើញក៏ប៉ុន្តែឧបមាថាបើសិនជាគណៈបកសង្គ្រោះជាតិជាប់ឆ្នោតទៅថ្ងៃមុខឬមួយក៏ជាប់ឆ្នោតឃុំសង្កាត់នេះមានការប្រែប្រួលឬមួយក៏មានការបោះឆ្នោតជាប់នៅឆ្នាំ2018នៅពេលនោ
ពេលណាប្រជារាស្ត្រដែលមានចំនួនច្រើនលើសលុបចាប់ពី50%ឡើងទៅបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិពេលនោះមានន័យថាប្រជារាស្ត្រចង់ឲ្យគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសនៅឆ្នាំ2017នេះគឺដឹកនាំនៅថ្នាក់ឃុំថ្នាក់សង្កាត់ជាមុនសិនតែក្នុងសន្ទុះតាមសន្ទុះដដែលនេះ ដល់ឆ្នាំ2018គឺគណៈបក្សសង្គ្រោះជាតិនឹងដឹកនាំរដ្ឋាភិបាលថ្មីដូច្នេះពេលណាមានរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបក្សសង្គ្រោះជាតិយើងអាចស្នើឲ្យព្រះមហាក្សត្រជួយអន្តរាគមន៍ដើម្បីបញ្ចប់រឿងរ៉ាវពីដើមហើយយើងនឹងធ្វើច្បាប់ថ្មីមួយការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋក្នុងការសម្ដែងមតិឬមួយសិទ្ធិសេរីភាពអ្នកតំណាងគ្នាដើម្បីចេញមុខជួយ ការពារប្រជារាស្ត្រដែលរងគ្រោះផ្ដោតយុទ្ធសាស្ត្រជួនជន់រងគ្រោះអ្នកដែលចេញមុខការពារប្រជារាស្ត្រដោយរូបខ្ញុំដោយសហការីរបស់ខ្ញុំនៅក្នុងជួរគណៈបក្សសង្គ្រោះជាតិគឺគ្មានកំហុសអ្វីទេអ្វីដែលគេកាត់ទោសអ្វីដែលគេចោទថាមានកំហុសមិនអាចចូលរួមក្នុងការបោះឆ្នោតមិនអាចធ្វើសឡប់មកប្រទេសកម្ពុជាវិញដូចខ្ញុំនិយាយយ៉ាងម៉េចមិញអញ្ចឹងនេះគ្រាន់តែជាលេសរារាំងគូប្រកួត มันเอาหมอกประกวดจมูกคล้วนไปพวกคล้วนคลายคล้วนจมูกหนึ่งกับซ่าคลายคู่ประกวดโดยเฉพาะเป็นหน้าคณะปะสองครูเจ็ดชนะชนะมันจำไม่จำเอาชนะปีปอนด์ดับผมใบพองเต้สมอยบองโอนจึงจะบอชนอปจึงออกเนี่ยบอชนอปคุมสังกัดเนี่ยในซ่าจะประมาณบัวดับไงเจ็ดเนี่ยเปลือยเคยคณะปะสองครูเจ็ดเมียนกาความเตรอย่างคลั่งคล้าอย่างทุ่มเทงจิตวิบัติปีสำนักปีเรีย ខ្ញុំជឿថាស្ថានភាពចាប់ដើមប្រែប្រួលហើយហើយខ្ញុំនឹងលើកមកទេកម្ពុជាវិញពេលណាបងប្អូនបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហើយបានច្រើនជាអតិបរមាហើយខ្ញុំសូមអរគុណទុកជាមុនបងប្អូនចង់ឲ្យខ្ញុំហើយដូចខ្ញុំចង់ខ្លួនឯងធ្វើត្រឡប់មកប្រទេសកម្ពុជាវិញក្នុងពេលឆាប់ៗសូមបងប្អូនចូលរួមជាតិជាមួយគ្នាទាំងអស់មេត្តាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017នេះបាទអរ
ដើម្បីឲ្យគណៈបកសង្គ្រោះជាតិឈ្នះ ជ័យជំនះគណៈបកសង្គ្រោះជាតិគឺជ័យជំនះប្រជារាស្រ្តខ្មែរទាំងមូលដើម្បីសង្គ្រោះជាតិយើងដើម្បីរៀបចំប្រទេសយើងឡើងវិញឲ្យមានលក្ខណៈល្អប្រសើរដើម្បីបំបត្តិអំពើពុករលួយដើម្បីនាំមកនូវយុត្តិធម៌សង្គមនិងហើយអ្វីដែលប្រជារាស្រ្តចង់បានចង់បានឲ្យទឹកដីយើងនៅបានគង់វង្សខ្ញុំនឹងលះបង់អ្វីទាំងអស់ទោះជាមានដំណែងអត់ដំណែងមិនសំខាន់ទេសំខាន់គឺភាពស្មោះត្រង់របស់យើងស្មោះត្រង់ចំពោះប្រជារាស្រ្តស្មោះត្រង់ចំព
ជ្រៀយយើងមិនខ្លាចការសម្លុតរបស់គេយើងនៅរក្សាឧត្តមគតិដើមរបស់យើងយើងនៅរក្សាភាពស្មោះត្រង់របស់យើងរហូតដល់ដង្ហើមចុងក្រោយរបស់យើង
បាទក៏ប៉ុន្តែសំណួររបស់ខ្ញុំអាដាមតើតើពេលនេះតើលោកសំរងស៊ីនៅឈរពីក្រោយជាទីប្រឹក្សាជាន់ខ្ពស់ក្នុងនាមជាទីប្រឹក្សាជាន់ខ្ពស់ឬមួយអ្នកនៅពីក្រោយក្នុងការដឹកនាំមិនក្រៅផ្លូវការរបស់គណៈបកសង្គ្រោះជាតិដែរទេនឹងជាការសេចក្តីសម្រេចរបស់គណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចាំពេលនឹងសង្កេតទៀតឥឡូវនេះធ្វើមិនអោយបងប្អូននឹងជឿទៅបោះឆ្នោតដែលបានគ្រប់គ្នាជាមុនសិនទ
เอาคณะปะสังครูจิตนั้นยืนหนึ่งดอสไรบานเงี้ยเป็นนายยืนเมียนเจ้าสังกัดยืนเมียนเมฆคมคางยืนชราอันเคยสันตุเนี่ยความตรอคณะปะสังครูจิตคือกระกระกระเกรงพลุกตะพลุกได้คือคางเกี้ยมาคางเกี้ยนั้นคือจะมาเจอจ่อทอยอย่างคลั่งหายไปนู้นหนึ่งเมียนรัฐเพียบในยีขี้ห้าอย่างนั้นกีกีเองคางโดยกีทางเกี้ยเมียนสำเร็จชราอัน จำเมื่อเดือนที่เติบโตนับไงเจ็ดจำเมื่อหน้าเมียนสำเร็จชราอันจริงเก้ในขณะคมสังกัดพ้องหายเหมือนติดเจ็ดมาชนำข่อยเนี่ยในขณะเจ็ดแต่มาดองเป็นนายยืนเมียนสำเร็จชราอันกี่ชกกี่อ้อมเมียนรัฐเพียบมองเรื่องมาชาชาวยืนเจ็ดเต้เป็นนุกนาปะสังครูเจ็ดนั่งทัวร์สำไรทัวร์สกเรย์สำไรในตรงเต้ถ้าจังเอาอย่างนั้นดาวตัวนี้เตี้ยไว้อย่าไว้หรือเหมือนเมียนตัวนี้เตี้ยไว้ซะ เอาไว้กับบ้านเลยเอาแต่ยื่นกินเนี่ยสำไรกับเอาเกี่ยวบังคำยื่นบังคำยื่นเอาทัวร์ตามกี้ปีพวกไปยื่นทัวร์ตามกี้ไปเหม็นแต่คอยไปยาวยื่นให้ไปคอยไปยาวไปติดยื่นเกี่ยวมูลบัดออกคุณลูกสำเร็จสิบบัดลูกบ้านมีนภาษาทาลูกคุณไอ้ก็จังเวิร์ดตลอดจูดปฏิกันไปเชียร์วิ่งได้หายลูกกับบ้านอมพิวนิวเอาไปเชียร์ปลอดขมายทำเบอร์เซนจีจังไอ้ลูกจูดบอกปฏิกันไปเชียร์วิ่งเตลเตะบอชนาทเอามีนกาพลาดดูเนี่ยดักนอมอีจีดามดับใบลูกบ
ខ្មួយខ្មួយទាំងអស់អញ្ជើញទៅបោះឆ្នោតបងប្អូនដែលតំណាងឲ្យជាប្រជារាស្ត្រខ្មែរបងប្អូនជាអ្នកសម្រេចវាសនាប្រជាជាតិកុំឲ្យតឡាការពុករលួយតឡាការអយុធធម៌សម្រេចករណីរបស់អ្នកស្នេហាជាតិសូមឲ្យបងប្អូនជន់រំជាតិជាប្រជារាស្ត្របោះឆ្នោតនឹងហើយជាតឡាការចុងក្រោយតឡាការធំជាងគេបងអស់គឺតឡាការប្រជារាស្ត្រដែលធ្វើសេចក្តីសម្រេចតាមរយៈការបោះឆ្នោត បាទអរគុណលោកសំរិទ្ធីបាទសំណួររបស់ខ្ញុំមួយទៀតថ្មីថ្មីនេះពីខាងកូជបបានបដិសេធមិនអោយយកស្ប៉តឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិយកទៅផ្សព្វផ្សាយទេតបិតថានៅក្នុងនោះមានសាររបស់លោកសំរិទ្ធីតើលោកមានប្រតិកម្មបែបណាដែរចំពោះការរៀបរៀងនេះបាទខាងរដ្ឋាភិបាលផ្សព្វផ្សាយនឹងគឺខ្លាចរូបខ្ញុំ ខ្លាចស្រមោលខ្ញុំខ្លាចសម្លេងខ្ញុំអ្វីដែលពាក់ព័ន្ធមានឈ្មោះខ្ញុំសំរងស៊ីនៅចិត្តនៅឆ្ងាយឲ្យតែថាសំរងស៊ីនោះខ្លាចសំរងស៊ីនោះខ្លាចដូចខ្លាចយ៉ាក់អញ្ចឹងដូចកូនក្មេងខ្លាចយ៉ាក់អញ្ចឹងឲ្យបានសូមឲ្យបងប្អូនវិនិច្ឆ័យទៅពួកដែលធ្វើបាបរះពួកដែលបំផ្លាញជាតិគឺខ្លាចអ្នកស្នេហាជាតិ គេខ្លាចអ្នកសម្លាញ់យុតិធម៌គេខ្លាចអ្នកប្រជាធិបតេយ្យគេខ្លាចអ្នកស្នេហាជាតិដូច្នេះគេខ្លាចនេះបងប្អូនឃើញថាគេអត់មានរឿងអីនិយាយជាគំនិតជាប្រាជ្ញាជាផែនការជាគម្រោងឲ្យគេជឿជាក់បានពីពួកប្រជារាស្ត្រអស់មានជំនឿហើយលើគណៈបកកណ្ដាលអំណាចសព្វថ្ងៃនោះដឹកនាំប្រទេសសាមសាយសិបឆ្នាំប្រទេសកាន់តែហិនហោចធ្វើបាបរះរះកាន់តែវេទនា ដូច្នេះមិនហ៊ានមិនមានកំណត់អីលើកឲ្យគេជឿជាក់បានមានតែរៀបរៀងកុំឲ្យខ្ញុំសំរងស៊ីចូលទៅប្រកួតហើយកំណត់គេមួយទៀតគឺបន្លាចគឺបំផិតបំភ័យរឿងសង្គ្រាមរឿងអីនេះដឹងថាគេមិនចូលចិត្តខ្លួនគេមិនស្រឡាញ់ខ្លួនគេមិនជឿលើខ្លួនអស់មានរឿងអីនិយាយមានតែប្រើការគម្រាមកំហែងប្រើសង្គ្រាមគម្រាមថានឹងមានសង្គ្រាមមានអីកំចាត់អីគេកំចាត់ឯងខ្ញុំជឿថាអ្នកដែលប្រើភាសាបែបនេះប្រជារាស្ត្រ
ខ្ញុំអាណិតបងប្អូនយើងដែលរងគ្រោះមានសមាជិកសង្គមស៊ីវិលមានសមាជិករដ្ឋសភាមានសមាជិកប្រជាធិបតេយ្យមកពីគណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់ពន្ធនាគារគ្នាអត់មានកំហុសអីសោះតែធ្វើបាបគេឥឡូវនេះចាប់រហូតដល់ប្រសង់ចាប់ប្រសង់វាយដំប្រជារាស្ត្រខ្ញុំជឿថាគេធុញត្រង់ប្រជារាស្ត្រធុញត្រង់ណាអ្នកដឹកនាំប្រទេសសព្វថ្ងៃខ្ញុំសូមអំពាវនាវយ៉ាងទៅទូចសូមឲ្យបងប្អូនទាំងអស់អញ្ជើញទៅបោះឆ្នោ
ពេលនេះបោះឆ្នោតត្រឹមតែដូរមេឃុំដូរចៅសង្កាត់ទេមិនសំខាន់ទេចាំបោះឆ្នោតឆ្នាំក្រោយដូរតំណាងរាស្ត្រដូររដ្ឋាភិបាលតែម្ដងសូមបងប្អូនកុំគិតអញ្ចឹងបងប្អូនអ្វីអ្វីធ្វើពីជំហានមួយទៅជំហានមួយយើងត្រូវបោះជំហានទី1សិនបោះជំហានទី1គឺបដូរមេឃុំចៅសង្កាត់ អ្នកដឹកនាំថ្នាក់មូលដ្ឋានសិនបានយើងអាចបដូរអ្នកដឹកនាំថ្នាក់ជាតិព្រៀមទេគាត់ថាយើងបោះជំហានចាំបាច់ជាមុនសិនបោះបដូរមេឃុំចៅសង្កាត់បង្ហាញកម្លាំងយើងនៅថ្នាក់មូលដ្ឋានជាមុនសិនដើម្បីរៀបចំការបោះឆ្នោតថ្នាក់ជាតិឆ្នាំក្រោយនោះវារល្អប្រសើរវិឈានទៅរកជ័យជំនះផ្ដាច់ព្រាត់សម្រាប់ប្រជារាស្ត្រខ្មែរតាមរយៈគណៈបក្សសង្គ្រោះជាតិដូច្នេះបងប្អូនសូមអបអរសាទរជើញគ្រប់គ្នាកុំខានទៅបោះឆ្នោតថ
ក្នុងការនោះគឺឆ្នាំ2017ការបោះឆ្នោតឃុំសង្កាត់ពេលនោះគឺប៉ះនៅថ្ងៃអាទិត្យទី3ខែមិថុនាខុសគ្នាមួយថ្ងៃទីប្រាំឆ្នាំកន្លងទៅនេះការនោះគឺមានឃុំទាំងអស់1643ទៅជាងឥឡូវមាន1649ឃុំ មានការចូលរួមបោះឆ្នោតពីគណៈបកនយោបាយចំនួន10ហើយមានតែគណៈបកនយោបាយ4ទេ5ទេការនោះដែលបានទទួលសិលឹកឆ្នោតគឺគណៈបកប្រជាជនកម្ពុជាគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកនរោត្តមរណរិទ្ធបើបូកសរុប ការសិលឹកឆ្នោតទៅកាលនោះគឺគណៈបកប្រជាជនកម្ពុជាបាន60%នៃសិលឹកឆ្នោតនៅសល់40%ទៀតគឺបានទៅដល់គណៈបកសំរងស៊ីគឺបានដល់តែជាងម្លៀនសិលឹកឆ្នោតគណៈបកសិទ្ធិមនុស្សបានជាងកន្លះលៀនហើយនឹងហ្វុនស៊ិនប៉ិចហើយនឹងរ៉ានរិទ្ធបានម្ដុំ2លៀននិង7លៀនដូច្នេះកាលនោះឯងគណៈបក ប្រជាជនកម្ពុជាបាន60%នៃសិលឹកឆ្នោតទាំងមូលខ្ញុំបាទបានសម្ភាសន៍លោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិកាលពីម្សិលមិញលោកកឹមសុខាប្រមាណមើលថានៅពេលដែលគណៈបកសំរងស៊ីហើយនឹងគណៈបកសិទ្ធិមនុស្សរបស់លោកនឹងបូកចូលគ្នាឲ្យទៅជាគណៈបកសង្គ្រោះជាតិដើម្បីប្រកួតប្រជែងក្នុងការបោះឆ្នោតគុំសង្កាត់អាណត្តិនឹងលោកប្រមាណមើលទៅឃើញថាអាចនឹងឈ្នះបានប្រមាណជា60%តើលោកសំរងស៊ីដែលនៅពីចម្ងាយទៅវិញតើលោកអ
ខ្ញុំគ្រាន់តែមានជំនឿថាគណៈបកសង្គ្រោះជាតិនឹងទទួលសញ្ញាឆ្នោតគ្រប់គ្រងយ៉ាងច្រើនរលុបយ៉ាងច្រើនរលុបគឺមានន័យថាលើសគណៈបកដតេជាតិជាពិសេសគណៈបកកាលនោះហើយសព្វថ្ងៃនេះហើយជំនឿរបស់ខ្ញុំនេះគឺឈរលើកត្តា 3 ปีมันได้มีการแปรปรวนชนะการแปรปรวนក្នុងอารมณ์ក្នុងสมาธิក្នុងទឹកចិត្តជារៀងតាំងពីយើងមើលឃើញសន្ទុះគណៈបកសង្គ្រោះជាតិទោះជាមានការលួចសន្លឹកឆ្នោតបន្លំបដូរតួលេខអីយ៉ាងណាក៏គណៈបកសង្គ្រោះជាតិគឺប្រហាក់ប្រហែលគណៈបកប្រជាជនគឺប្រហាក់ប្រហែល 50% ម្នាក់គណៈបកមួយគឺ
คือเปียกระดาษหรือในซองกระดาษปะแต่ปีนี้ยังมือในรัฐสภาหมัดยกกระดาษปะโดยใต้กระดาษปะอีทำไมเท่านั้นยังมองหนีเยอะที่อับบานกาที่เนี่ยมองปนยังโยชบาบุบบอชนาอัยกระดาษปะโดยตัวนี้เป็นขมิบบานกาไอ้ต่างอ้อคือตัวเองคือบ่มราพอลประโยชน์กระดาษปะการอำนาจที่ถูกปูมาจังบ่มเบ้สำเร็จปีเยอะมวยปีบนดับสำเร็จอับชนะส่วนไอ้เด็กปั้นไอ้รุมคันกระดาษปะสังกูเชียดจังได้บ้านกระดาษปะปีจุนคำปีเชียดนั่นคือช่วยกระดาษปะโดยใต้ ได้เอาหมอกกุดไปเจงได้แต่กาปกุดไปเจงนั่นจะนู้นคือเราเลี้ยงคณะปะแต่ปีคือคณะปะสังครูเชิดนั่งคณะปะปีจุนกับปีเชิดโดยแต่โดยใช้กระตาที่มวยคือส่วนตัวคือเลือกหาสเปรย์จะนั่งที่กระตาที่มวยกระตาที่ปีคือเมียนก็จะบอกทำไม โดยซาการคำเปล่งเปลยจะบอกคณะปะสังครูเชิดคอยปีกาบอชนาปีปอนดับใบนั่งยืนบานจุ่มรุ่งเอาเงียนกาเรียบจำโกโจบอทำไมใครโกโจบอทำไมนั่งคือกรันบายเชียงมุ่นบ้างคำทักกรันบายเชียงมุ่นใช่ไหมมันไอ้ลุยสลับชาวบ้านโดยมุ่งเน่งการมุ่งลุยการชามปีปอนดับใบนั่งลุยชาวบ้านสันตึกตึงทอบลุยมาใช้ตื่นแต่จันกระนาปะสังครูเชิดโดยใช้ชามปีปอนดับใบนี้คือบุกัดมันทอยการลุยการบันติก คือกณะปะสังครูเจตคือมีนเปรียบให้เป็นนั่นนั่นจิตกตาติปีให้กตาติปีคือการรวบรวมเขียนการเลือกปีชั่มปีปอนดับปีหลุดจันบัดบันหรือเลือกทำเนียนกณะปะสำแรงซีกณะปะเศรษฐีมนุษย์แต่เลยนั่นกณะปะสำแรงซีรักน้อมโดยสำแรงซีกณะปะเศรษฐีมนุษย์รักน้อมโดยกรรมสุขาคือบานจะบัดโจขี้ให้ให้ลอตเตอรี่นั่นคือเบียร์ล้อโดยซาเยื่อบานรวมเขียนเครื่องประวัติศาสตร์ทำไมเนี่ยไปตีกรรมปุจิจิตเลือกที่มุ้ยแต่เนี่ยแสนเจ็ดโดยเขียนเนี่ยปุจิจิตไปใจโดยเขียนบานร
អរគុណតើអាដាមនៅពេលដែលកាលពីឆ្នាំកាបោះឆ្នោតអាណត្តិមុនឆ្នាំ2017ហ្នឹងអាណត្តិ3ហ្នឹងធ្វើបិទតែគណៈបកសំរងស៊ីទទួលបានសិលឹកឆ្នោតគ្រប់គ្រងនឹងជាងមលៀនក៏ដោយចុះក៏ប៉ុន្តែហើយ20%នៃសិលឹកឆ្នោតទាំងមូលក៏ដោយចុះហើយនៅពេលហ្នឹងតំណែងមេឃុំរបស់គណៈបកសំរងស៊ីហ្នឹងគឺមានជាង20តំណែងខ្ញុំបាទចង់ដឹងថាតើឃុំ ដែលគណៈបកសំរងស៊ីបានកាន់ការប្រមាណមហានាតមកនេះតើបានជោគជ័យចំណុចណាខ្លះហើយតើលោកសំរងស៊ីអាចលើកឧទាហរណ៍មកទេតើឃុំសង្កាត់ណាខ្លះដែលធ្វើទៅបានជោគជ័យហើយហេតុអីបានជាបានជោគជ័យដើម្បីឲ្យធ្វើឲ្យគេបោះឆ្នោតឲ្យឆ្នាំនឹងទៀតអាណត្តិនេះទៀតបាទខ្ញុំសូមបញ្ជាក់ថាការចូលរួមរួមគ្នានេះនឹងជំរុញឲ្យគណៈបកសង្គ្រោះជាតិ ដឹកនាំឃុំសង្កាត់មួយចំនួនធំជាងមុនឆ្ងាយប្រៀបធៀបមិនបានទេកាលពីពីពាន់ដប់ពីរខ្ញុំសូមយកឧទាហរណ៍មួយចាស់ក៏ដូចសាថាសំរងស៊ីនិងសិទ្ធិមនុស្សបែកគ្នាយើងយកឃុំមួយឃុំមួយថាដែលមានសមាជិកក្រុមប្រឹក្សាឃុំនោះថាមានប្រាំពីរនាក់ប្រាំពីរនាក់ករណីជាច្រើនឃើញថាសំរងស៊ីបានពីរអាសនៈសិទ្ធិមនុស្សបានពីរអាសនៈ ហើយគណៈបកប្រជាជនបានបីអាសនៈហើយគណៈបកប្រជាជនគេធ្វើមេឃុំពីព្រោះគេបានបីលើសទាំងសំរងស៊ីពីរលើសទាំងសិទ្ធិមនុស្សពីរតែឥឡូវសំរងស៊ីហើយសិទ្ធិមនុស្សចូលគ្នាពីរបូកពីររៀបបួនអញ្ចឹងយើងបួនយើងលើសអបីហើយយើងលើសគណៈបកយើងលើសគណៈបកប្រជាជនហើយពេលដែលយើងរួបរួមគ្នានេះគឺយើងត្រូវតែដឹកនាំឃុំសង្កាត់ជាដាច់ខាតហើយយើងដឹកនាំឃុំសង្កាត់ដើម្បីធ្វើអបីនេះស្អើទៅសំណួរលោកច័ន្ទបុត្រ ដែលពជារះចង់ដឹងថាបោះឆ្នោតឃុំសង្កាត់ឲ្យមានមេឃុំចៅសង្កាត់ថ្មីមកពីគណៈបកសង្គ្រោះជាតិតើវាចំណេញអ្វីចំណេញទី1គឺចំណេញដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដូចជាដើម្បីរស់នៅដើម្បីទៅសុំការងារធ្វើយើងត្រូវមានក្រដាស់ស្នាមក្រដាស់ស្នាមនោះគឺអត្តសញ្ញាណប័ណ្ណក្រដាស់ស្នាមនឹងគឺលិខិតបញ្ជាក់កំណើតអីទាំងអស់នោះ
ពីមុនវាមានអង្គើពុករលួយមានការទាលុយទាអីច្រើនណាស់តែឥឡូវនេះគណៈបកសង្គ្រោះជាតិសុំឈាននេះថាមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិនឹងផ្ដាល់លិខិតស្នាមអត្តសញ្ញាណប័ណ្ណអ្វីអ្វីដែលប្រជារាស្ត្រត្រូវការគឺផ្ដាល់ដោយមិនគិតថ្លៃអត់មានទាលុយលើសពីអ្វីដែលច្បាប់កំណត់ថាប្រមាណពាន់រៀលបង់តែប្រមាណពាន់រៀលទេមិនមែនតែជារាប់ម៉ឺនគិតជាដុល្លារ 20%ដុល្លារ 15%ទាំងអស់នោះដោយមិនគិតថ្លៃទី1ទី2សំខាន់ដូចគ្នាយ៉ាងណាចង់សំខាន់ជាងនេះទៅទៀតគឺមេឃុំចៅសង្កាត់មកពីគណៈបកសម្រាប់ស៊ីគឺយើងជំទាស់យើងជំទាស់អាការរឹបអូសយកដីធ្លីប្រជារាស្ត្រកំរងអភិវឌ្ឍអភិវឌ្ឍខ្លាំងខ្លាយគឺពួកអភិវឌ្ឍមែនទែនគឺអភិវឌ្ឍបំរើប្រជារាស្ត្រឲ្យប្រជារាស្ត្រមានជីវភាពកាន់តែធូរធារសម្បូរសប្បាយប៉ុន្តែអភិវឌ្ឍសពហើយគឺអភិវឌ្ឍខ្លាំងខ្លា
ដូច្នេះមេឃុំចៅសង្កាត់គណៈបកសង្រ្គោះជាតិនិងចំទាស់មិនចុះហត្ថលេខាឬគម្រោងឬផែនការឬស្អីកិច្ចសន្យាសម្បត្តិជាតិអីគឺយើងមិនចុះហត្ថលេខាគឺយើងចំទាស់ដាច់ខាតនឹងជាការការពារពាណិជ្ជកម្មឲ្យជំនួនយើងច្រើនទូទាំងប្រទេសចំនួនមេឃុំចៅសង្កាត់សម្រាប់សង្រ្គោះជាតិច្រើនលើនោះគឺយើងចំទាស់នេះគឺច្បាស់ជាអ្នកគេធ្វើបាបរាជពីមុនមិនអាចធ្វើបាបរាជដោយ ต่อแต่เจตีเฮาที่ใบคือยืนกาปีอันนี้สิบพอประโยชน์จิตมันแม่นแต่พอประโยชน์บอกโอรุษเลยขนมตามคุมสังกัดในมวยในมวยที่คือยืนมันเทือกระดาษน้ำเอาจุนบอร์ติจุนอันเต้าประเทศเขาฉลาดในคมใจสังกัดสับไทยคางกระดาษปากกีมวยเจ็ดนู้คือเทือกระดาษน้ำเอาจุนบอร์ติเยอะจำนั่นคือยวน ยวนโจมมาเป็นตึกเป็นได้คือบ้านกระดาษน้ำขมายขลักส่งมันตอนบ้านบอร์ติสองบ้านโดยสามีนบัญชีติดขังเลยติดตาโอ้สมรู้เด้อเอาจุดบอร์ติทั้งโจมมาโจมมาหายแต่สร้างปืนปุกระลุยบอร์ติทั้งสี่เมียนลุยกิเทือกระดาษน้ำบ้านโดยเช่นเอสบายเจ็ดกินน้องคืนนี้โจมมาสกเยื่อกันแต่ฉลาดนั่งฉลาดนี่จะครัวถนัดทมนะสำหรับปฏิเสธโดยเช่นยังเถื่อกาปี กาเปียปฏิเสธยังจังจับปิดหน้าคมสังกัดนั่นเตอร์กลมอ้อยเมฆคมกลมอ้อยเจ้าสังกัดเพื่อกระดาษน้ำโดยโคชมับโดยไอเดือบปื้อปุกระลุยเรื่องกัตตาเนี่ยโยบายสมรู้ไอบอร์ติโจมอกปิงตึกปิงได้เลยสกแม่ขนมคณะแต่ไปเชียร์บอร์ดขมายครอจำนะสกเจงเตอร์ไตรรับไซน์รับเลียนเนี่ยเป็นนุชจุนบอร์ติโจมอกให้เมฆคมชายสังกัดสับไทยนั่นเพื่อกระดาษน้ำเอาจุนบอร์ติยังเติร์ดแต่บ่นชุก ยังมันเติร์ดเพื่อกระดาษน้ำเอาบอร์ดที่โจมเอารูนเลยสกยังตามแต่จัดเราเข้าฉบับเลยหนึ่งห้าจิตกาโจร่วมเพลี่ยมเจียบันต้วนดับใบกาเปี้ยตึกได้ยังอ่อนบางกงวงบางปอชินะสันลังเกียรติกบเอาไปที่ยังคลายแต่เจียกำไปเจียกราวมือเทียบไปจนบอร์ดที่แค่แต่โฮโจมเอาไทยมามวยยังจิตขมายยังเจียมาจัดตึกมาจัดได้ยังหนึ่งคลายแต่เจียจนจิตเพี้ยติ เลือดตึกได้กับน้าแต่บางยังปีพวกบอร์ดที่แค่จะโจมเอาชาติไปให้โจมเอาสับไทยคือดาวิซาเมฆคมจังสังกัดกระนั้นกระนำนายสับไทยนั่งแค่จะเทือกระดาษน้ำยังเทือบันชุกกลมอ้อยจุนบอร์ดที่โฮโจมเอาตามแต่ไปจัดบอกกิตต่อเตี้ยบัดเอาคุณลูกสามเรื่องสี่การเปิดหนึ่งเขียงบาทหนึ่งเบียนสมนูเตี้ยสหโดยจีสมนูแต่ตาการล่างจำนวนคมสังกัดแต่ดักน้อมและคณะบาทสังครูชีตอาจยังแค่อัตพลไอคลาดดาวสถานภิบในโยบายธนาชีตไอเจดามก็เป็นแต่เขียงเรียสาสมนูนี่ดำไปต
បាទលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់អាស៊ីសេរីរយៈពេល1ម៉ោងសម្រាប់រាត្រីថ្ងៃសុក្រនេះចប់តែត្រឹមនេះ បាទយើងខ្ញុំសូមអរគុណលោកអ្នកនាងកញ្ញាដែលបានតាមដានស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីសម្រាប់រីករាយថ្ងៃសុក្រនេះហើយខ្ញុំបាទតាងនាមសហការីនៃអាស៊ីសេរីទាំងអស់សូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារឲ្យបានជួបប្រកបទៅនឹងសេចក្តីសុខចម្រើនរុងរឿងគ្រប់ទិសទីរីករាយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី